ហើយនេះខ្ញុំមកចែករំលែកពីរបៀបបុកទឹកត្រីចាញោមទៅយើងចេះជាមួយនឹងកំពឹសឲ្យមានរសជាតិឆ្ងាញ់ចានេះខ្ញុំមកមើលពីគ្រឿងផ្សំនិងរបៀបបុកទឹកត្រីញោមកំពឹសជាមួយនឹងនេះខ្ញុំទាំងអស់គ្នាជម្រាបសួរបងប្អូនទាំងអស់គ្នារីករាយស្វាគមន៍ការចូលមកកាន់ឆានែល នេះជាគ្រឿងផ្សំសម្រាប់បុកទឹកត្រីចាំមានដូចជាខ្ទឹមសកុលស្លឹកក្រូចឆ្មាមានអំបិលនិងប៊ីចេងតិចតួចទឹកត្រីមានសណ្ដែកដីចាំសម្រាប់រោយពីលើញាំបាយជើងចានេះយើងចូលមកមើលគ្រឿងផ្សំសម្រាប់ញាំវិញចាំមានដូចជាកំពឹសសាច់ជ្រូកស្ងោរឆ្អិនមានការ៉ុតសណ្ដែកបណ្ដុះត្រយូងចេកចាយើងហាន់ជាសរសៃៗជីគ្រប់មុខ សម្រាប់នេះខ្ញុំចង់ជួយចិត្តញ៉ាំនំបញ្ចុកជាមួយនឹងញ៉ាំប្រសិនបងប្អូនមិនចូលចិត្តទេមិនបាច់ដាក់ក៏បានចា៎ឥឡូវនេះសូមមកតាមដានរបៀបបុកទឹកត្រីចា៎ញ៉ាំត្រយូងចេះជាមួយនឹងកំពឹសចា៎ជាមួយនឹងនេះខ្ញុំទាំងអស់គ្នាជាដំបូងនេះចា៎គឺនឹងខ្ញុំត្រូវបកសណ្ដែកដីមកសិន ដែកដែកចានេះខ្ញុំបានបុករួចរាល់ហើយសម្រាប់រោយលើញាំបាយជើងចានេះយើងមកធ្វើការបុកទឹកត្រីចាដាក់គល់ជាបន្សុយមុនដាក់ម្ទេសចូលដាក់ខ្ទឹមចូល ចា៎ឥឡូវនេះម្ទេសខ្ទឹមក៏ជាបន្សុយចាស្ករអំបិលប៊ីចេងនេះខ្ញុំបានបុកចូលគ្នារួចរាល់ហើយឥឡូវនេះខ្ញុំចាក់គ្រឿងផ្សំចូលមានដូចជាទឹកត្រីទឹកក្រូចឆ្មាចាក់ទឹកសដាំពុះចូលបន្តិចចាបន្តមកគឺយើងធ្វើការកូរឲ្យសព្វចាឲ្យនឹងភ្លក់រសជាតិជូរប្រៃផ្អែម ចា៎ឥឡូវនេះទឹកត្រីនេះខ្ញុំបានលាយរួចរាល់ហើយចា៎ពិតជាមានរសជាតិឆ្ងាញ់មែនតើនេះរសជាតិគឺយើងយករសជាតិជូរប្រៃផ្អែមចា៎ឥឡូវនេះទឹកត្រីរបស់នេះខ្ញុំអូខេហើយបន្តមកទៀតនេះចា៎គឺដល់វគ្គច្របល់ញាំហើយញាំទឹកយើងចេះជាមួយនឹងកំពឹសទឹកត្រីបុកនេះខ្ញុំចាប់ផ្ដើមផ្សំគ្រឿងញាំបន្លែមានដូចជាទឹកយើងចេះសណ្ដែកបណ្ដុះនិងការ៉ុត ជីគ្រប់មុខបន្តមកទៀតដាក់ខ្ទឹមចូលកំពឹសនេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនថាកំពឹសចាយើងកុំស្រុយយូរពេកចាស្រុយយូរពេកគឺសាច់កំពឹសយើងឡើងស្វិត យើងស្រុះមកឆ្អិនល្មមចាគឺសាច់កំពឹសយើងនៅណែនហើយមានរសជាតិផ្អែមនេះខ្ញុំធ្វើការស្រុះទឹកត្រីចូលស្រុះទឹកត្រីរួចហើយចានេះខ្ញុំធ្វើការរោយសណ្ដែកដីចានេះខ្ញុំកំពឹសជាមួយទឹកយើងចេញរបស់នេះខ្ញុំបានរៀបចំរួចរាល់ហើយចាពិតជាតំណងគួរចង់ទទួលទានខ្លាំងមែនតើ
ចា៎នេះគឺជារសជាតិញ៉ាំជាផ្លូវការសម្រាប់អ្នកខ្ញុំចូលចិត្តញ៉ាំនំបញ្ចុកជាមួយនឹងញាំចា៎នេះខ្ញុំអាចបន្ថែមចា៎នំបញ្ចុកសម្រាប់ញ៉ាំជាមួយនឹងញាំរបស់អ្នកខ្ញុំបានចា៎ហើយអ្នកខ្ញុំក៏សូមអរគុណច្រើនដែលបងប្អូនបានតាមដានខ្សែវីដេអូពីរបៀបបុកទឹកត្រីញ៉ាំត្រីងចេះជាមួយនឹងកំពឹសប្រសិនបងប្អូនពេញចិត្តរកការចម្អិនរបស់អ្នកខ្ញុំសូមជួយ Subscribe ក៏ដូចជាចុចរួមកណ្ដឹងแชร์ចែករំលែកលើ Channel YouTube សុគន្ធាCooking បងប្អូននៅទទួលបាននូវមុខម្ហូបថ្មីៗពីនេះខ្ញុំជារៀងរាល់ថ្ងៃអរគុណច្រើនជូនពរសុខភាពល្អជួបគ្នានៅវីដេអូក្រោយៗទៀត